ចំពោះការហ្វ្រីធីខិតនៅក្នុងអ៊ីវេន្តទាំងនេះគឺមានតែម្ដងនោះទេហើយនេះគឺជាព័ត៌មានចុងក្រោយដែលខ្ញុំទទួលបានពីការអាប់ដេតថ្មីៗរបស់ Mobile Legends អញ្ចឹងសម្រាប់គ្នាយើងណា សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីការអាប់ដេតថ្មីៗរបស់ Mobile Legends ដែលគេត្រៀមចេញនៅក្នុងពេលឆាប់ៗនេះឲ្យអ្នកទាំងអស់គ្នាបានដឹងទី1 Mobile Legends នឹងបញ្ចេញ event ថ្មី Miss Bender ដែលមានជាមួយនឹង skin Adolf និង skin Nana នឹងគឺនៅថ្ងៃទី 9 ខែ 12 រហូតដល់ថ្ងៃទី 25 ខែ 1 ហើយចំពោះការ free ticket នៅក្នុង event ហ្នឹងដែរគឺខ្ញុំមិនទាន់ដឹងច្បាស់នោះទេ ហើយបើសិនជាមានការអាប់ដេតអីបន្ថែមទៀតគឺខ្ញុំនឹងអាប់ដេតជូនអ្នកទាំងអស់គ្នាដូចគ្នាហើយសម្រាប់គ្នាយើងអ្នកដែលគាត់តែងតែសួរខ្ញុំថា bong skin Adolf និង skin Nana នឹងគឺគេចេញនៅថ្ងៃណាអញ្ចឹងខ្ញុំបញ្ជាក់ដល់អ្នកទាំងអស់គ្នាម្ដងទៀត គឺគេចេញនៅថ្ងៃទី 9 ខែ 12 រហូតដល់ថ្ងៃទី 25 ខែ 1 2024 ទី 2 សម្រាប់ Event Starlight Fest ដែលត្រូវជា skin Starlight ប្រចាំឆ្នាំរបស់ Angela គឺគេនឹង free ticket នៅថ្ងៃទី 2 ខែ 12 រហូតដល់ថ្ងៃទី 5 ខែ 12 ហើយចំពោះការ free ticket នៅក្នុង event ហ្នឹងដែរគឺមានតែម្ដងនោះទេ ហើយនេះគឺជាព័ត៌មានចុងក្រោយដែលខ្ញុំទទួលបានពីការ update ថ្មីៗ របស់ Mobile Legends អញ្ចឹងសម្រាប់គ្នាយើងណាដែលចង់ top up ដែលមិនអីគឺអាច top up ជាមួយនឹងខ្ញុំបានដែលមានតម្លៃសមរម្យហើយសុវត្ថិភាពដល់ account 100% អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ top up diamond គឺអាចឆាតចូលមកក្នុង Facebook page របស់ខ្ញុំបាន ទី 3 Mobile Legends នឹងបញ្ចេញ skin ថ្មីរបស់ Valentina ដែលត្រូវជា skin collector នៅថ្ងៃទី 3 ខែ 12 រហូតដល់ថ្ងៃទី 21 ខែ 12 ហើយនៅក្នុងនោះដែរក៏មានជាមួយនឹង skin collector របស់ Sun និង skin collector របស់ Kufra ផងដែរ អញ្ចឹងសម្រាប់គ្នាយើងណាដែលជាដៃ Sun ឬក៏ដៃ Valentina Kufra អីគឺសំលុយឲ្យទៅព្រោះរសារតែ skin ហ្នឹងគឺវានឹងចិត្តមិនអស់នៅក្នុងពេលឆាប់ហ្នឹងហើយ សម្រាប់ admin គឺចាំយកជាមួយនឹង skin collector របស់ Kufra តែម្ដង ទី 4 Mobile Legends នឹងបញ្ចេញ skin ថ្មីរបស់ Harrod ដែលត្រូវជា skin Christmas ហើយចំពោះ skin ហ្នឹងដែរគឺគេនឹងចេញនៅថ្ងៃទី 13 ខែ 12 ហើយចំពោះតម្លៃ skin ហ្នឹងដែរគឺមានការបញ្ចុះតម្លៃរហូតដល់ 30% សម្រាប់មួយសប្តាហ៍ដំបូងគឺតម្លៃត្រឹមតែ 524 diamond តែប៉ុណ្ណោះតែបើសិនជាយើងគិតតម្លៃពេញគឺមានរហូតដល់ 749 diamond អញ្ចឹងសម្រាប់គ្នាយើងណាដែលជាដៃហារឹតអីគឺសំលុយសំកាក់ហើយទៅព្រោះរសារតែភ្នាក់បើកភ្នាក់បើកគឺនឹងមកដល់ក្នុងពេលឆាប់ៗហ្នឹងហើយអ្នកទាំងអស់គ្នាទី 5 Mobile Legends នឹងបញ្ចេញ skin ថ្មីរបស់ Joy ដែលត្រូវជា skin elite ហើយចំពោះ skin ហ្នឹងដែរគឺគេនឹងដាក់លក់នៅថ្ងៃទី 6 ខែ 12 ហើយចំពោះតម្លៃ skin ហ្នឹងដែរគឺមានតម្លៃ 599 diamond ទី 6 Mobile Legends នឹងដាក់ hero ថ្មី CC ចូលមកក្នុង original server របស់យើងនៅថ្ងៃទី 26 ខែ 12 អញ្ចឹងសម្រាប់គ្នាយើងណាដែលចង់លេងជាមួយនឹង hero ហ្នឹងគឺសំលុយសំអីហើយទៅអ្នកនរគ្នាប៉ុន្តែមិនមែនសំលុយយើងទិញ skin ទិញឯណាសំលុយនៅក្នុង game អ្នកនរគ្នាគឺមានតម្លៃត្រឹមតែ 32,000 អញ្ចឹងអ្នកនរគ្នាអាចសំសំបានទី 7 សម្រាប់គ្នាយើងណាដែលចាំជាមួយនឹង event exclusive មួយនេះអ្នកនរគ្នាហើយចំពោះ event ហ្នឹងដែរគឺមានគេនិយាយច្រើនខ្លាំងមែនទែនអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាណាចង់ចាំជាមួយនឹង event ហ្នឹងអាចខមមិននៅខាងក្រោមម្នាក់មួយមើលខ្ញុំចង់មើលមុខដល់ហើយថាចាំមិនក៏ចាំឯអីវ៉ាន់ហ្នឹងគឺយូរចេញដល់ហើយអូខេអញ្ចឹងចំពោះ event ហ្នឹងដែរគឺគេនឹងចេញនៅក្នុងខែ 3 2024អ្នកទាំងអស់គ្នាចំពោះថ្ងៃគឺយើងអត់ទាន់ដឹងច្បាស់នោះទេទី 8 Mobile Legends បានត្រៀម corporate ជាមួយនឹង anime បន្ថែមទៀតហើយអ្នកទាំងអស់គ្នាហើយចំពោះ anime ហ្នឹងដែរគឺមានឈ្មោះថា Attack on Titan ឬក៏គ្នាយើងដែរគាត់ស្គាល់គាត់ហៅថា AOT អ្នកទាំងអស់គ្នាហើយចំពោះ skin ហ្នឹងដែរគឺយើងអត់ទាន់ដឹងថាវាចេញនៅថ្ងៃណានោះទេ អ្វីដែលយើងដឹងឥឡូវនេះយើងគ្រាន់តែដឹងជាព័ត៌មាន 3 ធ្លាយ ដែល Mobile Legends ត្រៀមនឹង corporate ជាមួយនឹង ក្រុមហ៊ុន anime មួយនឹងតែប៉ុណ្ណោះ អូខេអញ្ចឹងចំពោះការ update ថ្មីៗ របស់ Mobile Legends របស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្ណឹងទេ ដែលខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នា ហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូនេះ កុំភ្លេចជួយ ចុច like នឹងវីដេអូនេះម្នាក់មួយ ហើយកុំភ្លេចជួយ share វីដេអូនេះឲ្យបានច្រើនដើម្បីឲ្យគ្នាយើងបានដឹងពីការ update ថ្មីៗ របស់ Mobile Legends ផងដែរ អូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្ណឹងទេ ខ្ញុំបាទ Pro LA Gaming See you guys the next video. Bye bye.